បាទសួស្តីមិត្តទាំងអស់គ្នាតើអ្នកធ្លាប់គិតទេថាអ្នកបានកំណត់គោលដៅជីវិតដើម្បីទៅរកភាពជោគជ័យហើយបងថ្ងៃនេះខ្ញុំបានសូមលើកយកចំណុចចំនួន5ដើម្បីកំណត់ដើម្បីជាកលឹះសម្រាប់ដឹកនាំជីវិតទៅរកភាពជោគជ័យមនុស្សម្នាក់ៗចាញ់បតែងបតាចង់បានភាពជោគជ័យសម្រាប់ជីវិតរបស់ខ្លួនតែបើទោះជាអ្នកមានចំណេះដឹងមានសុខភាពល្អប៉ុណ្ណាក៏ដោយក៏មិនប្រកាសថាអ្នកទទួលបានភាពជោគជ័យដែរតើហេតុអ្វីបានជាអ្នកមិនទទួលជោគជ័យតើអ្នកបានគូប្លង់ឬផែនទីជីវិតហើយឬនៅដើម្បីអាចដឹកនាំជីវិតរបស់អ្នកទៅរកភាពជោគជ័យដើម្បីទៅរកភាពជោគជ័យបានអ្នកគូតែអនុវត្តនៅចំណុចចំនួន5មានដូចខាងក្រោម1កំណត់គោលដៅយើងត្រូវចាប់ដើមកំណត់គោលដៅនៃជីវិតរបស់យើងថាតើអ្នកចង់បានអ្វីនិងចង់សម្រេចអ្វីគោលដៅនោះក្នុងរយៈពេលប៉ុន្មានឆ្នាំទៀតហើយអ្នកត្រូវអនុវត្តវាជាប្រចាំទី2កំណត់គុណតម្លៃជីវិតត្រូវកំណត់ពីគុណតម្លៃក្នុងជីវិតរបស់អ្នកហើយរស់នៅជាមួយនឹងគុណតម្លៃនោះជាប្រចាំព្រោះគុណតម្លៃជាមូលដ្ឋានស្នូលដែលអនុញ្ញាតឲ្យអ្នកដតីស្គាល់អ្នកតាមរយៈគុណតម្លៃជីវិតរបស់អ្នកហើយទី2អន្តិបៃបង្កើនចំណេះដឹងមានថាអ្នកត្រូវបង្កើនចំណេះដឹងតាមរយៈការស្រាវជ្រាវការអានសៀវភៅឬការមើល YouTube ធ្វើការស្ម័គ្រចិត្តនិងចែករំលែកបទពិសោធន៍ជាមួយអ្នកដទៃវាជាកត្តាសំខាន់ណាស់ប៉ះសិនបើយើងចេះចែករំលែកបទពិសោធន៍ពីអ្នកដទៃមកហើយទី4បង្កើតទំនាក់ទំនងត្រូវធ្វើការទាក់ទងជាមួយមនុស្សដែលទទួលជោគជ័យក្នុងជីវិតដើម្បីផ្លាស់ប្ដូរបទពិសោធន៍និងរៀនសូត្រពីពួកគេយើងជួបអ្នកចេះច្រើនយើងខំប្រឹងរៀនឲ្យចេះទៅគេយើងជួបអ្នកខ្លាំងច្រើនយើងនឹងខំប្រឹងធ្វើខ្លាំងទៅគេបាទហើយទី5នោះចំណុចដែលសំខាន់អវសាននៃចំណុចនោះគឺរក្សាសុខភាពឲ្យបានល្អគឺយើងត្រូវបរិភោគឲ្យបានទៀងទាត់និងកំណត់ត្រូវធ្វើលំហាត់ប្រាណកំសាន្តកន្លែងមានបរិយាកាសល្អៗសុខភាពជាកត្តាចម្បងកត្តាសំខាន់ជាងគេបង្អស់ទោះយើងបានកំណត់គោលដៅមានគុណតម្លៃមានចំណេះដឹងមានដំណងល្អក៏ដោយតែប្រសិនបើយើងខ្វះសុខភាពហើយគឺមិនអាចមានភាពជោគជ័យទេបាទសូមអរគុណបាទហើយកុំភ្លេចជួយ Subscribe វីដេអូនេះមួយផងដើម្បីប្រសិនបើអ្នកយល់ថាវីដេអូល្អសូមជួយគាំទ្រដោយចុច Like Share ហើយ Subscribe បាទសូមអរគុណបាទបាយបាយ